កូនចន្ទទីនៅខាងចការលើខេត្តកំពង់ចាមគឺថាល្បីខ្លាំងមែនទែនបងប្អូនទាំងអស់គ្នាហើយមួយឆ្នាំមិនចេញមិនតិចលៀនទេខ្ញុំនិយាយតែមកឃុំស្ពឺណាបងប្អូនទាំងអស់គ្នាមកឃុំស្ពឺនេះចេញមួយឆ្នាំរាប់លានកូននេះអូនអីមួយយើងសក់ទាំងកុំស្ដាប់មេស្ដាប់កាយអូនបងអីបងម្នាក់គាត់ដែលពងលើកនឹងតាមពិតទៅក៏មិនសូវប្រកាន់គាត់យ៉ាងស្ទើរណាបងប្អូនហើយថ្ងៃនេះដែរគឺថាខ្ញុំលើកបាន 3000 ជាងនឹងអស់គ្នាគឺថាម៉ោង 7 ម៉ោង 9 10ឯដែរហ្នឹងមកលើកហើយគឺថាព្រលឹមឡើងម៉ោង 5 កន្លះក៏ខ្ញុំទៅលើកនៅមួយកន្លែងហ្នឹងដូចជា 7 8 កូនទេហើយចំណែក 3000 នេះទៀតគឺថាលើក 3 4 កន្លែង 5 កន្លែងដែរហ្នឹងបងប្អូនទាំងអស់គ្នាដោយសារអីយកមកកន្លែងមិនតិចចឹងណាហើយចំពោះបងប្អូនដែលត្រូវការលើកកូនចន្ទីត្រូវការបកាយត្រូវការរៀបកូនចន្ទីលើកកូនចន្ទីអីចឹងណាត្រូវការកូនចន្ទីទិញអីចឹងអាចតាក់ទងមកខ្ញុំបានហើយថ្ងៃនេះដែរគឺថាលើកកូនចន្ទីបានប្រហែលជា 7-4000 ហើយខ្ញុំហើយបកាយគឺកំងបាន100ដើមដែរហើយថ្ងៃល្ងាចទៅសៀលនេះប្រហែលជាអាចទៅរៀបដីរៀបកូនចន្ទីរៀបដីទេអញ្ចឹងដីថងបន្តចន្ទីរៀបឲ្យគេប្រហែលជា 20000 ថងហើយអ្នកទាំងអស់គ្នាស្ដាប់ខ្ញុំនិយាយនឹងអាចញងវល់បន្តិចដោយសារអីយើងដិតបន្តិចខ្ញុំស្ដាប់ខ្លួនឯងយើងដិតដែរអញ្ចឹងណាតែសង្ឃឹមថាពុកម៉ែបងប្អូនទាំងអស់គ្នាអាចនឹងចូលចិត្តហើយក៏មានអ្នកមិនចូលចិត្តដែរឲ្យធ្វើម៉េចទេមនុស្សយើងមានតែមានអ្នកស្រឡាញ់មានអ្នកស្អប់អញ្ចឹងហើយហ្នឹងហើយបងប្អូនទាំងអស់គ្នាហើយនេះគឺជារបៀបរៀបកូនចន្ទីអញ្ចឹងណាបងប្អូនទាំងអស់គ្នាហើយខ្ញុំមិនអ្នកជំនាញណាទេប៉ុន្តែគាត់ថារៀបមកធ្វើរៀបកូនចន្ទីរៀបមកស្អាតដែរហ្នឹងហើយបងប្អូនខ្លះគាត់ថាទៅមករៀបកូនចន្ទីពិបាកអីពេលខ្លះមិនពិបាកទេគាត់ថាយើងរៀបទៅអត់ស្អាតរៀបទៅអាចរៀបវិញអញ្ចឹងតែយើងរៀបដួលអីហ្នឹងអាចនឹងខូចកូនដែរអញ្ចឹងណាបងប្អូនហើយខ្ញុំមករយៈនេះគឺថាអាសារៀបតែឯងដែរអាសាយើងគ្នាតិចប៉ុន្តែគាត់ថាម្ចាស់ចន្ទីគាត់រសើរដែរគាត់ថារៀបស្អាតរៀបស្អាតគាត់ថាទឹកបែកធម្មតាដែរអញ្ចឹងណាចង់ថាយើងមិនស៊ីជូរតែគាត់ថាប្រអាប់ខឹងជាមាសប្រាក់បងខំដៃហ៊ានចាក់ជាងជីវិតអូបងដឹងតើតម្លៃបាយទាំងបងចាក់លឿនហ៎ได้ไหมได้ประมาณนี้มือบุญแบบบุญเอาเทียบได้ไหมนะ